ចាជម្រាបសួរបងប្អូនអ្នកទីប្រាំពីរទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាទៀតហើយនៅមុខវិជ្ជាប្រវត្តិវិទ្យាបន្តទៀតចាកាលពីសប្តាហ៍មុនប្រវត្តិវិទ្យាយើងរៀនដល់មេរៀនទី8អរិយធម៌អាមេរិកបុរាណចាចំណុចទី2ចក្រភពអាស្តេកចាចឹងថ្ងៃនេះយើងចូលដល់ចំណុចទី3ចក្រភពអង្គអង្ការចឹងយើងមកមើលមេរៀនទាំងអស់គ្នាមេរៀនទី8អរិយធម៌អាមេរិកបុរាណ3ចក្រភពអង្ការ អង្ការ3.1ទីតាំងភូមិសាស្ត្រចក្រភពអង្ការស្ថិតនៅអាមេរិកខាងត្បូងដែលមានរាជធានីគូស្កូប៉េរូចក្រភពនេះគ្របដណ្ដប់លើផ្ទៃដីប្រទេសប៉េរូកូឡូមប៊ីអេក្វាដ័រប៉ូលីឈីលីនិងអាហ្សង់ទីនចាចក្រភពអង្ការរីចម្រើនដល់កម្ពស់នៅសតវត្សទី15ចក្រភពនេះលាតសន្ធឹងលើផ្ទៃដីចំនួន9សែនគីឡូម៉ែត្រការ៉េនិងតាមបណ្ដោយឆ្នេរប្រវែង4,200គីឡូម៉ែត្រ បីចុចពីរជីវភាពប្រជាជនប្រជាជនអង្ការទាំងអស់មានស្មារតីដឹកខាតចំពោះការងារដីធ្លីដាំដុះត្រូវបែងចែកជាច្រើនផ្នែកសម្រាប់វិហារមន្ត្រីអង្ការបុព្វជិតស្ត្រីមេម៉ាយក្មេងកំព្រានិងអ្នកស្រែចំការគ្រួសារនីមួយៗធ្វើត្រូវធ្វើការលើដីរបស់ខ្លួនផងនិងជាប់កំណែនធ្វើការឲ្យពួកមន្ត្រីអង្ការផង ពេលខ្លះអ្នកស្រែចំការត្រូវចាត់ឲ្យកសាងវិមាននានាផ្លូវថ្នល់និងការដឹកជញ្ជូនអីវ៉ាន់ផ្សេងៗដែរចាអញ្ចឹងចំណែកជាចំពោះជីវភាពប្រជាជននៅអង្ការគឺចាគេមានស្មារតីដឹកខាតចំពោះការងារគឺការខិតខំប្រឹងប្រែងចាដឹកខាតត្រូវធ្វើការងារចាចំណែកដីដាំដុះគឺគេចែកជាច្រើនផ្នែកសម្រាប់មានដូចជាសម្រាប់វិហារសម្រាប់មន្ត្រីសម្រាប់បព្វជិតសម្រាប់ស្ត្រីមេម៉ាយក្មេងកំព្រា នឹងអ្នកស្រែចំការហើយក្នុងគ្រួសារនីមួយៗក្រៅពីធ្វើស្រែចំការលើដីរបស់ខ្លួនឯងហើយគឺគេទៅធ្វើការឲ្យពួកមន្ត្រីផងដែរចាក្រៅពីធ្វើដីស្រែចំការខ្លួនឯងហើយទៅធ្វើដីស្រែឲ្យពួកមន្ត្រីបន្ទាប់ពីទំនេរពីការងារទាំងនោះគឺគេត្រូវឲ្យគាត់ទៅធ្វើជាកម្មករចាដើម្បីជួយកសាងវិមានផ្លូវថ្នល់និងជាកម្មករដឹកជញ្ជូនអីវ៉ាន់ផងដែរ ចាឥឡូវយើងចូលដល់ចំណុចបន្តទៀតសំដំណាំសំខាន់ៗចាដំណាំសំខាន់របស់អង្គការមានចាដំឡូងបារាំងប៉ុន្តែនៅពេលនោះឯងពួកអឺរ៉ុបគាត់មិនទាន់បានស្គាល់ដំឡូងបារាំងទេចាពុំទាន់ស្គាល់ដំឡូងបារាំងទេចាពោតសណ្ដែកកបាសរីឯឧបករណ៍ប្រើប្រាស់របស់ពួកគេធ្វើអំពីថ្មនិងធ្វើនឹងឈើព្រោះពួកគេពុំទាន់ស្គាល់ដែកនៅឡើយចាអញ្ចឹងដំណាំសំខាន់ៗរបស់អង្គការមានដំឡូងបារាំង ចាអញ្ចឹងដំឡូងបារាំងពួកអឺរ៉ុបអត់ទាន់ស្គាល់ទេអញ្ចឹងគេមានដំឡូងបារាំងពោតសណ្ដែកនិងកប្បាសចំណែកឧបករណ៍ដែលប្រើប្រាស់នៅក្នុងការធ្វើចំការដាំពោតដាំសណ្ដែកដាំកប្បាសគឺគេប្រើឧបករណ៍ទាំងនោះគឺធ្វើអំពីឈើចានឹងធ្វើអំពីថ្មដោយនៅសម័យនោះពលរដ្ឋអង្ការគឺមិនទាន់ស្គាល់ដែកទេអូខេ3.3សំណង់ដែលមានលក្ខណៈមហិមា ប្រាសាទនិងវិហារទាំងឡាយមានលក្ខណៈមហិមាទូបីទទួលការខូចខាតក្តីចាសំណង់ដែលនៅសល់ដូចជាជញ្ជាំងដែលធ្វើពីថ្មធម្មហិមាបញ្ចុះដំណាក់រូបរាងថ្មមួយទៀតដែលគ្មានប្រើស៊ីម៉ង់ឬបាយអចាអញ្ចឹងសំណង់ដែលធម្មហិមាទូបីជាខូចខាតក៏សំណង់នោះមិនចាដែលគេបញ្ជាក់ថានៅសល់តែជញ្ជាំងដែលសល់ជញ្ជាំងធ្វើពីថ្មនោះគឺវាមិនបានបាក់បែកទៅដោយសារគេដាប់ថ្មហ្នឹងគឺ ដាប់ថ្មឲ្យយកថ្មមួយទៀតទៅសូកបញ្ចូលនៅក្នុងថ្មដែលដាប់ហ្នឹងដោយមិនប្រើស៊ីម៉ង់បៀកដូចយើងសពថ្ងៃទេចាពួកសិប្បករផលិតគ្រឿងអលង្ការធ្វើពីមាសក្រណាត់ស្ដើងភាជន៍ដែលពួកគេដោះដូរជាមួយអាហារព្រោះគេមិនទាន់ចេះប្រើរូបិយវត្ថុនៅឡើយទេចាអញ្ចឹងពួកសិប្បករគឺគេធ្វើអលង្ការចាធ្វើគ្រឿងអលង្ការធ្វើពីមាសនិងត្បាញក្រណាត់ឬក៏ធ្វើជាភាជន៍ ចាដើម្បីយកទៅដូរជាមួយនឹងអាហារចាដល់គេបញ្ជាក់ថាមិនទាន់ចេះប្រើរូបិយវត្ថុនៅឡើយចានៅសម័យនោះមិនទាន់មានលុយឬក៏ជាកាក់នៅឡើយទេចារូបិយវត្ថុគឺជាលុយជាក្រដាសប្រាក់ឬក៏ជាកាក់អូខេអញ្ចឹងថ្ងៃនេះអ្នកគ្រូមានសំណួរចំនួន 5 សំណួរសំណួរទី1តើចក្រភពអង្ការមានទីតាំងភូមិសាស្ត្រដូចម្តេចសំណួរទី2តើចក្រភពអង្ការលាតសន្ធឹងលើផ្ទៃដីប្រមាណគីឡូម៉ែត្រការ៉េចក្រភពទី3 សំណួរទី3តើដំណាំសំខាន់ៗរបស់ពួកអង្ការមានអ្វីខ្លះសំណួរទី4តើពួកសិប្បករផលិតអ្វីព្រោះអ្វីចាសំណួរទី5តើអាមេរិកបានបន្សល់ទុកនៅអរិយធម៌ខ្ពង់ខ្ពស់សម័យដើមដែរឬទេចូលរៀបរាប់ចានេះគ្រូសូមអានដងទៀត1តើចក្រភពអង្ការមានទីតាំងភូមិសាស្ត្រដូចម្តេច
2តើចក្រភពអង្ការលាតសន្ធឹងលើផ្ទៃដីប៉ុន្មានគីឡូម៉ែត្រការ៉េ3តើដំណាំសំខាន់សំខាន់របស់ពួកអង្ការមានអ្វីខ្លះ4តើពួកសិប្បករផលិតអ្វីខ្លះព្រោះអ្វី5តើអាមេរិកបានបន្សល់ទុកនៅរាជធានីខ្ពង់ខ្ពស់ដើមដែរឬទេចូលរៀបរាប់ចាស់អញ្ចឹងមេរៀននេះសូមបងប្អូនទាំងអស់គ្នាមើលនៅក្នុងសៀវភៅពុំរបស់យើងទំព័រទីចាទំព័រទីប្រហែលអូខេនៅក្នុងសៀវភៅពុំរបស់យើងគឺទំព័រទី113ចាបងប្អូនអាចមើលក្នុងសៀវភៅពុំរបស់យើងនៅក្នុងទំព័រទី13ហើយបងប្អូនចាមើលសំណួរអូខេអញ្ចឹងកិច្ចការដែលបងប្អូនត្រូវធ្វើនៅថ្ងៃនេះគឺត្រូវឆ្លើយចម្លើយទាំង5នៃសំណួរនេះពេលឆ្លើយរួចសូមបងប្អូនថតចម្លើយផ្ញើមកអ្នកគ្រូតាមរយៈ Messenger account Facebook របស់អ្នកគ្រូផ្ទាល់ចាអរគុណច្រើនជម្រាបលាជួបគ្នានៅមេរៀនក្រោយៗបន្តទៀត